ជំរាបសួរបងប្អូនជំរាបជាតិនៅពេលនេះខ្ញុំនៅសភានៃសហគមន៍អឺរ៉ុបនៅប្រទេសបែលហ្សិកទីក្រុងប៊ុតសែលថ្ងៃនេះយើងបានជួបជាមួយតំណាងរាស្ត្រជាសភានៃសហគមន៍អឺរ៉ុបនៅស្ទើរតែគ្រប់ក្រុមទាំងអស់គេបានប្រាប់យើងច្បាស់ណាស់ថាគេដឹងថាសភាពការសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យការរំលោភសិទ្ធិប្រជាពលរដ្ឋនៅប្រទេសកម្ពុជាមានពាសពេញទាំងអស់មិនបាច់កុហកគេទៀតទេហើយមិនត្រឹមតែគេដឹងទេគេអស់សង្ឃឹមគេហួសចិត្តនឹងអ្វីដែលលោកហ៊ុនសែនមិនបានផ្ដល់ជូនទៅគេហើយលោកហ៊ុនសែនមិនត្រឹមតែមិនបានជូនទៅគេទេផ្ដល់ទៅគេដើម្បីឲ្យគេអាចជួយប្រទេសកម្ពុជាទេគឺលោកហ៊ុនសែនបានកុហកគេអស់រយៈពេលជាង2ឆ្នាំនេះមកហើយកុហកគេថានឹងមានលទ្ធិប្រជាធិបតេយ្យស្ដារលទ្ធិប្រជាធិបតេយ្យនឹងមានសង្គមស៊ីវិលមានសង្គមសេរីភាពប្រជាពលរដ្ឋយើងនៅប្រទេសកម្ពុជាមានសេរីភាពគ្រប់គ្រាន់គឺអត់មានទាំងអស់មិនមែនយើងមកជម្រាបតំណាងរាស្ត្រនៅសហគមន៍អឺរ៉ុបនៅសភាអឺរ៉ុបទេសភាអឺរ៉ុបទាំងមូលគេដឹងទាំងអស់រដ្ឋាភិបាលអឺរ៉ុបគេដឹងទាំងអស់ថាសភាពការសិទ្ធិមនុស្សនៅប្រទេសកម្ពុជាមានការរំលោភដ៏ធ្ងន់ធ្ងរដល់របៀបណាដូច្នេះទៅជាជាមួយនៅថ្ងៃនេះដែរក៏យើងបានដឹងទៀតថានៅថ្ងៃទី12ខែកុម្ភៈខាងមុខនេះគឺនៅក្នុង8ថ្ងៃទៀតនេះនៅថ្ងៃដែលសហគមន៍អឺរ៉ុបនឹងចាត់វិធានការទៅជាពីរឿង EBA គឺអ្វីទាំងអស់ដើម្បីសារអឺរ៉ុបតែផលិតផលតំណែងនៃប្រទេសកម្ពុជាយើងអាចលក់នៅផ្សារអឺរ៉ុបនេះនឹងគេនឹងមានចាត់វិធានការបាទណាគេបាក់ទុកចោលទេតែទៅថ្ងៃនឹងជាមួយគ្នាយើងបានដឹងថាទុយទៅវិញនៅប្រទេសវៀតណាមដែលជាប្រទេសកុម្មុយនីសនេះប្រទេសសហគមន៍អឺរ៉ុបគេនឹងចុះហត្ថលេខាមានកិច្ចព្រមព្រៀងឲ្យមានពាណិជ្ជកម្មដោយអត់មានគិតពន្ធពីប្រទេសវៀតណាមហើយយើងទៅវិញតែបាន EBA ទីគឺថាអ្វីដែលបងប្អូនពលជាពលរដ្ឋជាពិសេសកសិករយើងជាពិសេសស្ត្រីយើងដែលបានធ្វើសម្ភារៈផលិតសម្ភារៈបំពាក់ស្បែកជើងលក្ខណៈនឹងដែលអាចយកមកលក់នៅប្រទេសនៅទីផ្សារអឺរ៉ុបដើម្បីសេដ្ឋកិច្ចរបស់កូនចៅយើងដើម្បីសេដ្ឋកិច្ចរបស់កសិករយើងជាង3លាននាក់នេះយើងនឹងបាត់នៅមួយចំនួនឬក៏មិនដឹងថាបាត់ប្រមាណទេគឺច្បាស់ជាបាត់ហើយយើងបានដឹងថ្ងៃនេះទៅហើយចឹងជាការសោកស្ដាយបំផុតដែលយើងមកនេះយើងមកគឺដើម្បីធ្វើម៉េចឲ្យ EPA ឲ្យសហភាពអឺរ៉ុបទុកឲ្យប្រជាពលរដ្ឋយើងមានក្តីសង្ឃឹមគឺបានយកផលិតផលយកមកលក់បន្តទៅទៀតនៅទីផ្សារអឺរ៉ុបយើងបានដំណឹងហើយគឺថាគេដោយសារលោកហ៊ុនសែនមិនបានផ្ដល់នៅបំពេញកិច្ចសន្យាមិនបានដោះលែងលោកប្រធានកឹមសុខាមិនបានឲ្យប្រជាពលរដ្ឋយើងមានសេរីភាពមិនបានឲ្យយើងជាអ្នកប្រជាធិបតេយ្យយើងជាអ្នកតំណាងរាស្ត្រយ៉ាងថ្នាក់ជាតិយ៉ាងថ្នាក់ក្រមជាតិជាគណៈបក្សសង្គ្រោះជាតិបានត្រឡប់ទៅប្រទេសកម្ពុជាបានបំរើប្រជាពលរដ្ឋវិញតាមលទ្ធិប្រជាធិបតេយ្យសេរីបហុបកនោះឥឡូវអឺរ៉ុបគេថាថ្ងៃ12ខែកុម្ភៈនឹងមកដល់គេនឹងចាត់វិធានការហើយនេះយើងមានការសោកស្ដាយប្រផុតដូច្នេះនៅសល់តែ8ថ្ងៃទៀតនេះយើងសូមឲ្យលោកហ៊ុនសែនដោះលែងលោកប្រធានកឹមសុខាជាបន្ទាន់យើងសូមឲ្យលោកហ៊ុនសែនបង្ហាញឲ្យច្បាស់ថាលោកហ៊ុនសែនជាអ្នកពិតប្រាកដថាគិតអំពីជីវិតរស់នៅគិតអំពីឆ្នាំងបាយនៃកសិកម្មករយើងនិងសេរីភាពនឹងប្រជាពលរដ្ឋរបស់យើងគិតអំពីសេដ្ឋកិច្ចពិតប្រកបកុំឲ្យបាត់ផ្សារនៃសហគមន៍អឺរ៉ុបនឹងចឹងនៅសល់8ថ្ងៃទៀតគឺជាថ្ងៃដែលលោកហ៊ុនសែនសេចក្តីសម្រេចពីសេចក្តីសម្រេចឲ្យកូនសោនេះដើម្បីឆ្នាំបាយកសិករយើងដើម្បីឆ្នាំបាយកូនចៅយើងដែលជាកម្មករជាង700,000នាក់នេះគឺនៅថ្ងៃក្នុងកណ្ដាប់ដៃលោកហ៊ុនសែនខ្ញុំសូមបញ្ជាក់ទៀតថាយើងខ្ញុំមកសហគមន៍អឺរ៉ុបនេះសហភាពអឺរ៉ុបនេះមិនមែនមកឲ្យសហភាពអឺរ៉ុបដក EBA ការអភិវឌ្ឍពន្ធទេការផ្ទុយទៅវិញសូមឲ្យមានការរក្សា EBA សូមឲ្យមានអធិបតេយ្យនៅក្នុងប្រទេសកម្ពុជាសូមឲ្យមានការបញ្ចប់ទៅនៃការធ្វើទុកបុកម្នេញប្រជាពលរដ្ឋយើងជាពិសេសបញ្ចប់ទៅនៃការកុហកនៃការបិទបាំងនៅការបិទ
ដូច្នេះកូនសោជាថ្មីម្ដងទៀតនៅសល់8ថ្ងៃទៀតទេកូនសោសេចក្តីសម្រេចទាំងឡាយគឺនៅដៃលោកហ៊ុនសែនតែរក្សា EBA ឬមិនរក្សា EBA មិនមែនដោយសារគណៈបកប្រឆាំងទេផ្ទុយទៅវិញខ្ញុំសូមបញ្ជាក់ទៀតសែនយើងមកដើម្បីរក្សា EBA យើងមកដើម្បីឲ្យផ្ដល់នៅសេចក្តីកិត្តិយសភាពថ្លៃថ្នូរហើយនៅសេដ្ឋកិច្ចរបស់ប្រទេសជាតិយើងឲ្យបន្តទៅទៀតកុំឲ្យបាត់បង់ EBA កូនសោនៅលោកហ៊ុនសែននៅសល់តែ8ថ្ងៃទៀតទេគឺថ្ងៃទី12ខែកុម្ភៈខាងមុខនេះអរគុណ